មានរឿងអីហ្នឹងអូយបងកក់ខ្លាំងម៉េះហ៎កូនកក់ដែរកុំបារម្ភយើងមាន Woods សរោក្អក Woods បងកក់ស្ងួតត្រូវញ៉ាំ Woods ពណ៌ក្រហមហើយកូនកក់ Slash ត្រូវញ៉ាំ Woods ពណ៌ខៀវ Woods ពណ៌ខៀវពូកែមែនបំបត្តិក្អក Slash Woods ពណ៌ក្រហមពូកែមែនបំបត្តិក្អកស្ងួតខ្ញុំស្រឡាញ់ Woods តែងតែថែរក្សាយើង